ពងហាប់ផងធម្មតាពួកហ្នឹងនោះពុំប៉ុណ្ណាទេមនុស្សបើមិនបេះថ្នាំក៏យើងកៅយើងកៅតោះផងដាក់ពុជស្មាច្បាច់ទេមកដាក់ផងសិតអូយមានជុំថ្នាំដាក់កៅយោឯងបងផងដាក់ផងច្បាច់ពុជស្មាផាត់ពុជស្មាហាត់វិញមកយើងខ្លាញ់ហើយគេចាប់ពីវាឡាគេជួយចាប់ពីកាពីថ្មអូយគេជួយចាប់ពីវាចាប់ពីថ្ម